បើកាលពីម្សិលមិញនេះដែរគឺថាមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បត្តិនៅក្នុងខេត្តសៀមរាបបានបើកដំណើរការជាផ្លូវការហើយនៅលើទីតាំងថ្មីអាយដាមសឹមសុធនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជានាយកនៃមូលនិធិជនពិការនៅក្នុងឱកាសដាក់ដំណើរការនៅទីតាំងថ្មីនេះបានថ្លែងថាវាគឺជាការវិវត្តស្របទៅនឹងកំណើននៃដំណើរការសេវាស្ដារលទ្ធភាពពលកម្មកាយសម្បត្តិក៏ដូចជាចូលរួមគាំទ្រដល់ជនពិការក្នុងជីវិតរស់នៅប្រចាំថ្ងៃប្រកបដោយភាពថ្លៃថ្នូរនិងស្មារតីគ្នានៅក្នុងសង្គមអាយដាមបានថ្លែងអំណរគុណដល់កិច្ចសហការក្នុងភាពជាដៃគូរបស់រដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីតាមរយៈកម្មវិធី Access ក៏ដូចជាអាជ្ញាធរនិងដៃគូពាក់ព័ន្ធផ្សេងទៀតចំពោះការគាំទ្រដល់មូលនិធិជនពិការមជ្ឈមណ្ឌលស្ដារក៏ដូចជាដល់ជនពិការនៅកម្ពុជាផងដែរដែលឡែកអាយដាមឯកអគ្គរដ្ឋទូតនៃស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាអាយដាមប៉ាប់លូកាំងក៏បានលើកឡើងផងដែរថាក្នុងភាពជាដៃគូអភិវឌ្ឍរដ្ឋាភិបាលអូស្ត្រាលីតែងតែគាំទ្រលើសកម្មភាពនានាដែលសម្ដៅដល់ការលើកកម្ពស់សមភាពសុខភាពនិងស្ដារលទ្ធភាពពលកម្មដល់ប្រជាជនកម្ពុជាដូចជាអ្វីដែលមាននៅទីនេះគឺរដ្ឋាភិបាលអូស្ត្រាលីតាមរយៈកម្មវិធី Access បានចូលរួមជាថវិកាបរិភាគជាមួយនឹងមូលនិធិជនពិការក្នុងការកសាងនិងរៀបចំអគារនៃមជ្ឈមណ្ឌលស្ដារខេត្តសៀមរាបនេះឡើងវិញកន្លងមកមជ្ឈមណ្ឌលស្ដារខេត្តសៀមរាបមានជនពិការចំនួនជាង 8,000 នាក់បានមកទទួលសេវាស្ដារពីមជ្ឈមណ្ឌលនេះកិតចាប់តាំងពីក្នុងឆ្នាំ1991មកហើយចំនួននេះនៅមានចំនួនទៀតនៅឡើយបើប្រៀបធៀបនឹងតម្រូវការជាក់ស្ដែងរបស់ជនពិការនៅក្នុងខេត្តសៀមរាបរួមទាំងខេត្តជាប់ព្រំដែនផ្សេងទៀតដោយសារកង្វះនៃការផ្សព្វផ្សាយអំពីសេវាស្ដារកង្វះកិច្ចសហការពីស្ថាប័នពាក់ព័ន្ធតម្រូវការនៃឧបករណ៍ជំនួយរួមទាំងរទេះរុញមានការកើនឡើងនិងធនធានមនុស្សនិងធនធានថវិកានៅមានកម្រិត